សបាយហើយឆ្នាំនេះគណៈកម្មការទីការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិបញ្ជាក់ថាបន្ទប់នឹងធ្វើឡើងនៅចុងខែវិច្ឆិកា3ថ្ងៃជាប់គ្នា នៅថ្ងៃទី9ខែសីហាឆ្នាំ2023នេះក្រសួងព័ត៌មានបានបង្ហោះជាព័ត៌មានអំពីផែនការណែនាំស្តីពីការរៀបចំព្រះរាជពិធីបុណ្យអុំទូកបណ្តែតប្រទីបនិងសំពះព្រះខែអកអំបុកឆ្នាំ2023ដែលនឹងប្រព្រឹត្តទៅនៅចុងខែវិច្ឆិកាខាងមុខនេះយោងតាមផែនការណែនាំរបស់គណៈកម្មការធិការរៀបចំបុណ្យជាតិអន្តរជាតិបានឲ្យដឹងថានៅក្នុងឆ្នាំ2023នេះព្រះរាជពិធីបុណ្យអុំទូកបណ្តែតប្រទីបនិងសំពះព្រះខែអកអំបុក នឹងប្រព្រឹត្តទៅនៅថ្ងៃទី23 26 27 28ខែវិច្ឆិកាឆ្នាំ2023ទៅតាមដងទន្លេសាបមុខព្រះបរមរាជវាំងដើម្បីបើកឱកាសឲ្យប្រជាពលរដ្ឋបានចូលរួមលេងកំសាន្តសប្បាយរីករាយអបអរសាទរបុណ្យប្រពៃណីជាតិដែលមានតាំងពីបរមបុរាណដោយមានការបណ្តែតប្រទីបអុជកាំជ្រួចប្រគំតន្ត្រីសម័យបុរាណនិងសម្ដែងសិល្បៈទាំងបីរាត្រីគួរបញ្ជាក់ដែរការពីព្រឹកថ្ងៃទី30ខែមិថុនាឆ្នាំ2023 កន្លងទៅសម្ដេចដែតជួហ៊ុនសែនធ្លាប់បានប្រកាសដែរថានៅចុងឆ្នាំ2023នេះរាជរដ្ឋាភិបាលនឹងប្រារព្ធពិធីបុណ្យឯករាជ្យជាតិខួបលើកទី70ឆ្នាំនិងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកជាលក្ខណៈទ្រង់ទ្រីធំ